ចម្រើន សុភ័ក្រ ទៅ ចិត្ត ខ្លួន ឯង មិន សូវ មាន អ្នក ស្គាល់ រួច ក៏ ដាក់ ឡើង ច្បាស់ ច្បាស់ ថា Cause I got something to prove, I gotta take what I hate. គ្រប់គ្នាប្រកាសជាធ្លាប់បានលើបានស្គាល់នៅក្រេឈ្មោះរបស់តារាចម្រៀងស្រីតូចច្រឡឹងមានឈ្មោះថាចម្រើនសុភ័ក្រម្ចាស់ពានរង្វាន់ការប្រកួតចម្រៀង The Masked Singer Cambodian បានបង្ហាញអារម្មណ៍តូចចិត្តរឿងខ្លួនជាម្ចាស់ពានមួយរូបដែរតែមិនសូវមានគេស្គាល់ពេលខ្លះគេស្គាល់ហើយក៏មិនច្បាស់ចម្រើនសុភ័ក្របានបង្ហោះសារលើបណ្ដាញសង្គម Facebook របស់ខ្លួនថាពេលខ្លះក៏តូចចិត្តខ្លួនឯងមានតែពានតែគ្មានឈ្មោះ មានឈ្មោះហើយតែគេមិនស្គាល់ពេលខ្លះគេស្គាល់ហើយតែគេស្គាល់មិនច្បាស់ដល់ពេលគេស្គាល់ច្បាស់សួស្តីអាយដលខ្ញុំស្រឡាញ់បងណាស់បងបានមនីលាក់ពេលខ្លះសួស្តីបងខ្ញុំហ្វេនបងណាបងបាច់ជាមួយពេលខ្លះចុះមកពិឆាសួស្តីបងស្រឡាញ់បងណាស់អោបថើផងពេលណាបងឯងមកទៀតបងឈិនរតនាពេលខ្លះសូមអត់យល់មកខ្ញុំដើរដោយគេគ្រប់គ្នាហ្មង Don't wanna sleep in, cause I got something to prove. I gotta take what I hate and finally make a move. I think of you and all the shit you don't do. Prove I gotta take what I hate and finally make a move. I think of you and all the shit you don't do. Well, I'ma make hella sure that I don't become you. I have no regrets, yeah.